ទៀងរបស់បងប្អូនកុមារក្រោមអាយុ14ឆ្នាំតាមរយៈកម្មវិធី The White Kids Cambodia របស់យើងគឺជារឿងមួយដ៏អស្ចារ្យបំផុតឥឡូវនេះសូមបន្តទស្សនាការបង្ហាញសមត្ថភាពច្រៀងរបស់កូនក្រុមខូចនីសាដដែលដែលតម្រូវទៅលើកុមារីអុកសូវណ្ណរីនេះជាកុមារីអុកសូវណ្ណរីអាយុ13ឆ្នាំមកពីរាជធានីភ្នំពេញThe Blind Audition សប្តាហ៍ទី6កុមារីអុកសវណ្ណារីបានបញ្ចេញមនោសញ្ចេតនាតាមរយៈបទចម្រៀងមួយបទកូនស្រីអ្នកនេសាទដែលជាស្នាដៃរបស់កវីម្ចាស់ស្ទឹងសង្កែលោកគុំមុនឈឿនធ្វើឲ្យគ្រប់គ្នាពេញចិត្តជាពិសេសខូចទាំង3រូបចូលមកដល់វគ្គ The Battles វណ្ណារីត្រូវជ្រៀងតទល់ជាមួយស្រីលក្ខនិងស្រីនិតជាស្រីដែលមានចិត្តសុវណ្ណារីបានដាក់អារម្មណ៍តាមមនោសញ្ចេតនារបស់បទចម្រៀងនឹងច្រៀងបានយ៉ាងពិរោះខណៈនោះខូនីសាបានជ្រើសរើសយកសុវណ្ណារីសម្រាប់ពាក់ Live Show កុមារីសុវណ្ណារីបាទអរគុណសាទរម្ដងទៀតជូនដល់សុវណ្ណារីមួយអើយបាទជំរាបសួរអូយតែងខ្លួនមើលមកមុំស្ដោកហ្មង
ហើយមកវិញពូពូឃើញមិញគេដៃមិនធ្វើម៉េចហេមិញញ៉មហេគាត់ថាអេឡាស៊ីលូវូរមមិនដែរមិនទីសុបាយចិត្តនឹងអមែនតែនដែលបានឡើងចូលដល់វគ្គ live show នេះអញ្ចឹងហ៎បាទឥឡូវនេះស្ដាប់យោបល់ពី coach វិញម្ដងណាសវណ្ណរីណាមួយអូខេឥឡូវនេះសូមអញ្ជើញមក coach កញ្ញាផ្ដល់យោបល់ជូនចាអរគុណអរគុណខ្លាំងណាស់សវណ្ណរីក្នុងថ្ងៃនេះគឺពិតជាធ្វើបានល្អបង្កើនភាពភ្ញាក់ផ្អើលមួយបែបទៀតដោយសារតែធ្លាប់តែឃើញសវណ្ណរីច្រៀងនៅបទចម្រៀងភាសាខ្មែរថ្ងៃនេះវគ្គ live show សប្តាហ៍ទី1 coach បានតម្រូវឲ្យរើសបទចម្រៀងស្រាប់តែច្រៀងបទអង់គ្លេសគឺភ្ញាក់ផ្អើលមែនទែនហើយការច្រៀងរបស់សវណ្ណរីដូចគ្នាទាំងកាយវិការទាំងសំឡេងបច្ចេកទេសច្រៀងរបស់សវណ្ណរីធ្វើបានល្អគឺមើលមកដូចជាមើលតារាចម្រៀងអាជីពវ័យក្មេងមួយរូបអញ្ចឹងគឺមានការលើកដាក់សំឡេងបានល្អសុំសរសើរសវណ្ណរីចាសរសើរមែនទែនអរគុណហើយមានតែជូនពរឲ្យសវណ្ណរីទទួលបានភាពជោគជ័យនៅក្នុងយុគនេះចាបាទសូមអរគុណបាទបន្តសូមជើញខោសវណ្ណសវណ្ណរីចាអពូមើលឃើញដបងមកជាងបាត់សង់ទីម៉ងនឹងឃើញថាបែបបានតែមួយបែបនឹងទេមើលទៅបាទហាក់ដូចជាភ័យផងអីផងនៅក្នុងខ្លួនប៉ុន្តែថ្ងៃនេះអូនធ្វើបានល្អមែនតើពូសរសើរទាំងកាយវិការព្រោះកាយវិការនេះហើយនឹងសម្លេងនេះគឺជាសម្លេងធម្មជាតិអញ្ចឹងស្ដាប់មើលហាក់ដូចជារំដំជាមួយនឹងកាយវិការនឹងសម្លៀកបំពាក់ហើយនឹងបទចម្រៀងគឺធ្វើឲ្យដូចយើងមានអារម្មណ៍រំភើបទៅតាមហើយពូជូនពរថ្ងៃនេះឲ្យទទួលជោគជ័យនៅក្នុងថ្ងៃនេះបាទសូមអរគុណបន្តសូមអញ្ជើញបាទខូចផ្ទាល់របស់សវណ្ណរីខូនីសាប្រជបលចាអរគុណច្រើនអូរំភើបចិត្តមែនតែនសវណ្ណរីចាបងថ្ងៃនេះគឺសប្បាយចិត្តជាមួយបងអូនមែនតែនចាមុននឹងដាក់បទចម្រៀងនេះឲ្យគឺគិតទៅលើអត្តចរិតរបស់បងអូនពួកឯងបងអូនជាមនុស្សដែលសុភាព slot ចាមិនសូវចេះមាត់កក៏មិនសូវចេះលេងសើចអីដែរហើយកន្លងមកគឺបងអូនច្រៀងបទបែបផ្សងទីម៉ងហើយនឹងជាពិសេសគឺបទនឹងបែបលក្ខណៈដែលថាគេហៅថាបទពីដើមទៀតអញ្ចឹងបងបងចង់ផ្លាស់ប្ដូរបងអូនតែបងគិតក្នុងចិត្តថាមិនដឹងជាផ្លាស់ប្ដូរទៅបានអត់ប៉ុន្តែឥឡូវហ្នឹងគឺសវណ្ណរីសាងភាពភ្ញាក់ផ្អើលមួយនៅលើឆាក The Voice Kids នេះតែម្ដងគឺបងសប្បាយចិត្តមែនទែនហើយក៏ធ្វើឲ្យទស្សនិកជនទាំងអស់មានការភ្ញាក់ផ្អើលចំពោះបងអូនដែរចាមកដល់ជាបទអង់គ្លេសហើយកាយវិការចានៅពេលដែលហាត់សមហ្នឹងគឺគាត់ដូចថាមានការអៀនខ្មាស់ភ័យខ្លាចប៉ុន្តែឥឡូវនេះគឺបងអូនអាចធ្វើបានហើយធ្វើបាត់តែសម្លេងរបស់បងអូនជាងបាត់ហ្នឹងគឺមិនទាន់ដល់ចំណុចដែលបងចង់បានចាបន្ថែមបន្តិចទៀតបន្ថែមភាពស៊ិកស៊ីឲ្យរស់រវើកជាងនឹងបន្តិចទៀតចាកាន់តែល្អប៉ុន្តែគឺបងអូនធ្វើបានល្អហើយប៉ុណ្ណឹងគឺចាត់ទុកថាបងអូនបានខំប្រឹងប្រែងអស់ពីសមត្ថភាពនៅអ្វីដែលបងបានប្រាប់ហើយអរគុណសម្រាប់ការខំប្រឹងមួយនេះហើយមានតែសូមជូនពរឲ្យបងអូនចាអាចជាប់ទៅដល់វគ្គខាងក្រោយទៀតទទួលការផ្ញើសារគាំទ្របងអូនឲ្យបានច្រើននៅរាត្រីនេះផងដែរចាអរគុណច្រើនចាបាទសូមអរគុណដល់ខូចទាំង3រូបមេត្តាសប្បាយចិត្តទេឃើញខូចទាំង3គាត់សរសើរអញ្ចឹងសប្បាយចិត្តហើយរំភើបខ្លាំងមែនតើអញ្ចឹងណាបាទដូច្នេះសូមបញ្ជាក់ជូនថាបាទកុមារីអុកសវណ្ណរីគឺមានលេខកូដសម្គាល់លេខ3បើសិនជាប្រិយមិត្តទូរទស្សនជនពេញចិត្តបាទចូល write message វាលេខ3ផ្ញើទៅកាន់លេខ2017សម្រាប់ប្រព័ន្ធ cell card មិត្ត phone និងប្រព័ន្ធ smart អរគុណអញ្ចឹងជូនពរណាបណ្ឌិតណាក្មួយអរគុណបាទអបអរសាទរម្ដងទៀតខ្លាំងៗ